្រីស្អាតរេស៊ូសាណារកអត់ទាន់បានប្រុសសង្ហាជំនួសកូនលោកអុកញ៉ារយៈពេលជាងកន្លះឆ្នាំមកហើយដែលស្រីស្អាតរេស៊ូសាណាបង្ហាញអារម្មណ៍ឯកាខ្លាំងពោលគឺទូបីជានាងព្យាយាមទៅកំសាន្តនៅបរទេសញឹកញាប់យ៉ាងណាក៏មិនហាក់មានការសប្បាយរីករាយទាល់តែសោះតើហេតុអ្វីបានជាស្រីស្អាតប្រែប្រួលបែបនេះការផ្លាស់ប្ដូររបស់សាណានាពេលនេះច្បាស់ណាស់ថានាងលែងហ៊ានបង្ហាញសកម្មភាពស្និទ្ធស្នាលជាមួយកូនកំឡោះសវ័តមនីនេះដែលជាកូនអុកញ៉ាព្រៀបសវ័នជាង7ខែទៅហើយក្រោយលោកជំទាវឡុងស្រីមុំបានប្រកាសជាសាធារណៈថាកូនទី2របស់លោកស្រីគ្មានពាក់ព័ន្ធស្នេហាជាមួយសាណាដោយគេសង្ស័យនោះទេភរិយាលោកអុកញ៉ារូបនេះបានប្រាប់ថាចំពោះមូលហេតុដែលលោកស្រីចេញមុខនិយាយរឿងនេះគឺដោយសារតែមានការបារម្ភខ្លាចនារីទាំងឡាយលែងហ៊ានស្រឡាញ់មនីនេះតទៅទៀតព្រោះគេច្រឡំថាកូនប្រុសគាត់គឺជាសង្សារសាណាអញ្ចឹងលោកស្រីត្រូវតែជម្រះរឿងមួយនេះក្រោយមានការបញ្ជាក់ច្បាស់ច្បាស់បែបនេះរបស់លោកជំទាវឡុងស្រីមុំគេក៏សម្គាល់ថាសាណារក្សាភាពស្ងៀមស្ងាត់គ្មានប្រតិកម្មអ្វីទាំងអស់ប៉ុន្តែដំណើរកំសាន្តជាលក្ខណៈឯកជនរបស់សាណាជាមួយមនីនេះដោយពីមុនលែងមានដូចជាពួកគេញ៉ាំអាហារនិងថតរួមក្បាច់រួមផ្សេងៗតាម TikTok ជាមួយគ្នានោះត្រូវបានកាត់ផ្តាច់ទាំងស្រុងតែម្ដងទើបទំនាក់ទំនងរបស់អ្នកទាំងពីរមិនអាចវិលទៅដូចដើមជាដាច់ខាតហ្វេនរបស់សាណាជាច្រើនបានដឹងថាស្រីស្អាតថ្មិញចំពើរូបនេះមានជម្រើសស្នេហ៍ច្រើនព្រោះបរិះមិនតិចអ្នកទេរងចាំចម្លើយស្នេហាពីនាងហើយពួកគេចង់ឲ្យនាងមានភាពក្លាហានហ៊ានបណ្ដើគូស្នេហ៍ជាសាធារណៈទៅប៉ុន្តែរហូតមកដល់ពេលនេះអតីតបេក្ខភាព The Voice Cambodia រដូវកាលទី2រូបនេះនៅតែមិនព្រមបញ្ចេញមុខម្ចាស់ស្នេហ៍ថ្មីដដែលបើទោះបីជាកាលពីដើមឆ្នាំ2020នាងធ្លាប់បង្ហាញសញ្ញាមានគូស្នេហ៍តាមរយៈការកាន់ដៃបុរសម្នាក់ដោយបិទមុខប្រុសនោះក្តីប៉ុន្តែតាំងពីពេលនោះមកសាណាអត់ដែលបញ្ចេញតម្រុយស្នេហ៍ហានាងជាថ្មីនោះឡើយអ្វីដែលគួរឲ្យកត់សម្គាល់ក្រោយនាងឈរជើងក្នុងសិល្បៈរយៈពេលជាង7ឆ្នាំមកនេះពោលគឺសឹងតែគ្រប់កម្មវិធីទាំងអស់សាណាត្រូវបានឪពុកម្ដាយនាងតាមជាប់ជាប្រចាំហេតុនេះហើយធ្វើឲ្យបុរសដែលចង់ចែចង់នាងតាមផ្លូវកាត់នោះគឺពិតជាមិនអាចទៅរួចនោះទេប្រភពបានឲ្យដឹងថារេស៊ូសាណាអាចនឹងក្លាយទៅជាជំទាវភ្លាមប្រសិនបើនាងព្រមជាប់ស្នេហ៍ជាមួយមន្ត្រីធំណាម្នាក់ឬអុកញ៉ាដែលតាមស្នេហ៍នាងនាពេលកន្លងមកនេះតែស្រីស្រស់រូបនេះសូមបីតែទូរស័ព្ទក៏មិនត្រូវបានម្ដាយនាងឲ្យនិយាយជាមួយបុរសណាក្រៅពីរវងសិល្បៈផងនឹងមានព័ត៌មានខ្លះថាក្រុមគ្រូសានាងមិនអនុញ្ញាតឲ្យសាណាលេងសិល្បៈជាបន្តទៀតនោះទេប្រសិនបើនាងប៉ះរឿងអាស្រូវស្នេហាណាមួយហេតុនេះហើយបុរសដែលអាចមានឱកាសចូលមកណេបនិនចិត្តកាយាស្រីស្អាតជំនួសកូនលោកអុកញ៉ាព្រៀបស្វាត់នោះរហូតមកដល់ពេលនេះនៅតែមិនទាន់រកឃើញមុខដដែលប៉ុន្តែការមានទ្រព្យសម្បត្តិយ៉ាងលឿនរហ័សរបស់សាណាដូចជានាងត្រូវបានគេបានប្រមាណថាមានទ្រព្យមិនក្រំកន្លះលានដុល្លារនោះទេដោយផ្ដោតលើការទិញផ្ទះបានពីរជុំរថយន្តទំនើបម៉ាក់ជីមនិងហាងសម្លៀកបំពាក់ជាដើមអ្នកខ្លះនៅតែសង្ស័យថាស្រីស្អាតរូបនេះមិនមែនបេះដូងទំនេរនោះទេនាងគ្រាន់តែចង់លាក់បាំងរឿងស្នេហាប៉ុណ្ណោះ